បាទសូមក្រុមជំនួយសុខប្រិមត្តបានកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media បាទគឺគណៈកម្មការក្រុមការងារយើងខ្ញុំកំពុងធ្វើសកម្មភាពនៃការបាទចេញពីរងវងមួយត្រមចៅដែលស្ថិតក្នុងទឹកដីសង្កាត់ត្រមចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញមកគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តនិងរថយន្តបាទគឺនៅតឹងផ្លូវតែម្ដងប្រិមត្តនៅតឹងផ្លូវតែម្ដងនេះគឺទិដ្ឋភាពបាទរួមនៅក្រុមការងារយើងខ្ញុំកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅបរិវេណទីតាំងនៃកន្លែងកើតហេតុនឹងតែម្ដងប្រិមត្តបាទតែបាទបាទហើយមិនដឹងថាគាត់បើកបនជាយ៉ាងម៉េចទេទៅបណ្ដាលឲ្យមកទៅតឹងផ្លូវបាទអញ្ចឹងតាមដងបណ្ដារថយន្តកុងតឺន័រគឺបាទបុកបាទផ្អឹបបាទចំភៀងតាមប្រិមត្តបាទគេរងការខូចខាតហ្នឹងគឺយ៉ាងដំដំមកដែរគឺរថយន្តម៉ាគីបាទគៀនគឺពាក់សាលេភ្នំពេញ 2RX7288 បាទនេះគឺទិដ្ឋភាពរួមបាទក្រុមការងារ Post New Media កំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃកន្លែងកើតហេតុហ្នឹងតាមដងតែអីកែគ្នាមកលេខ4មួយវងមូលលេខលើវងមូលចំចៅឲ្យផ្លូវតែគាត់ទៅព្រោះឯងមិនដឹងថាមកទៅដល់បាទបាននេះគឺទិដ្ឋភាពរួមនៅក្រុមការងារ Post Zoom ដែលកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃកន្លែងកើតហេតុហ្នឹងតែម្ដងបែបនឹងសួរពលិចរាចរទៀតបាទប្រិមត្តបាទនេះគឺទិដ្ឋភាពរួមនៅក្រុមការងារយើងខ្ញុំកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅស្ថិតនៅក្នុងបរិវេណក្បែរនឹងរងវងមួយចំចៅបាទតីខាងសង្កាត់ចំចៅតីខាងពោធិ៍សែនជ័យឡើយហ្នឹងគឺកំពុងមានការកកស្ទះយ៉ាងខ្លាំងមកដែរបាទនៅនឹងជុំវិញបាទបរិវេណទីតាំងនៃកន្លែងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងផងដែរប្រិមត្តបាទរថយន្តនេះរថយន្តនេះតូចគឺម៉ាគីបាទម៉ាគីពាក់សាលេភ្នំពេញ 2ARX បាទ7288បាទប្រិមត្តបាទ7288បាទនេះគឺរថយន្តកុងតឺន័របាទគឺជាបាទក្បាលរថយន្តសម្ដងទូកុងតឺន័របាទប្រិមត្តបាទឥឡូវខ្ញុំមានការកក់ស្ទះបាទយ៉ាងខ្លាំងមកដែរនៅនឹងបរិវេណបាទរវិញនៅជាប់នឹងរងមួយចំចៅតែម្ដងបាទ
ិបត្តិគឺរថយន្តម៉ាគីបាទមន់នេះគឺរងការខូចខាតបាទផ្នែកចំហៀងគឺយ៉ាងដំណំរ៉ាប់ពេលមិនបាទយ៉ាងដំណំដែរបាទឡននឹងគឺកំពុងឲ្យដល់ថាម្ចាស់រថយន្តកុងតឺន័របាទបែកបោកចេញដើម្បីមកជិះចរាចរណ៍ផងដែរបាទចាំចន់សោតណឹងណឹងសោតណឹងឆែណឹងសោឲ្យណាគេហៅគេជួយបោកទេទៀតប្រិមិត្តបាទនេះគឺទស្សនភាពរួមរបស់ក្រុមការងារផុសញូមដែលកំពុងធ្វើការផ្សាយបន្តផ្ទាល់ដំណោះបាទឥឡូវហ្នឹងគឺកំពុងមានការកកស្ទះចរាចរណ៍ខាងខាងសមត្ថកិច្ចចរាចរណ៍យើងកំពុងតែព្យាយាមបាទសម្រួលចរាចរណ៍ផងដែរបាទដោយសារមានការកកស្ទះបាទចរាចរណ៍យ៉ាងខ្លាំងមកដែរហើយនេះគឺទស្សនភាពរួមបាទក្រុមការងារផុសញូមដែលកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅក្នុងបរិវេណទីតាំងចរាចរណ៍បាទយ៉ាងខ្លាំងមែនទែនដោយសារតែបាទទៅទៅឯងទៅឯងណាបាទទៅវិញហួចបាទបាទប្រិមិត្តឡូសាមានការកកស្ទះចរាចរណ៍បាទប្រិមិត្តបាននៅទីតាំងកន្លែងកើតហេតុតែម្ដងបាទហើយសូមបញ្ជាក់ផងដែរឥឡូវគឺទីតាំងស្ថិតនៅតាមក្បែរនឹងរង្វង់មូលចំចៅបាទដែលស្ថិតនៅក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទហើយរថយន្តរងគ្រោះនេះគឺរថយន្តម៉ាគីបាទ Kia Morning បាទពាក់សាលេខភ្នំពេញ 2AX7283 បាទចំណែករថយន្តបង្កបាទចំណែករថយន្តបង្កបាទគឺបាទប្រភេទរថយន្តក្បាលរថយន្តសណ្ដងទូកុងតឺន័រពណ៌សបាទស្លាកលេខហ្នឹងគឺបាទស្លាកលេខគឺគៀបចូលបាទប្រិមិត្តបាទគៀបស្អីប្រិមិត្តបាទនេះស្លាកលេខរបស់រថយន្តមកកន់គឺក្រុងព្រះសីហនុបាទ 3A0275 បាទប្រិមិត្តបាទ 3A បាទ 3A0275 បាទគឺក្រុងព្រះសីហនុបាទគឺជាពេលរឿងដំណងបាទទូកុងតឺន័របាទ
ម្ដងមកឲ្យមកយើងរកការអឺគួយជំនួយក្រោមរបស់ខាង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